សូមជូនរឿងជ្រូកបានឈ្មោះជាឆ្នាំកុលរឿងនេះដើមឡើយមានសេចក្តីនិទានថាមានកដុំពីរម្នាក់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភហើយមានកូនមួយតែអកុសលកូននោះកើតមកមានខ្លួនប្រាណជាសត្វជ្រូកម្ដាយឪពុកអន់ចិត្តពន់ពេកព្រោះកូនមានសភាពជាសត្វកូននោះឆាប់ចេះដើរចេះនិយាយភាសាមនុស្សឧស្សាហ៍ព្យាយាមមិនខ្ជិលហើយមានប្រាជ្ញាវាងវៃទៀតផងលុះខ្លួនកាន់តែធំចេះជួយរក្សាការពារទ្រព្យសម្បត្តិឪពុកម្ដាយប្រើការផ្សេងផ្សេងធ្វើបានសពគ្រប់ចំណែកវត្ថុស្ងាត់កំបាំងដែលមាននៅក្នុងខ្លួនជ្រូកនេះឪពុកម្ដាយពុំដឹងសោះឡើយតាមពិតជ្រូកនេះមានធ្នូព្រះខ័នជារបស់ទិព្វនៅក្នុងខ្លួនលុះជ្រូកនេះមានវ័យកាន់តែចម្រើនធំឡើងធំឡើងឪពុកម្ដាយកាន់តែពេញចិត្តអំពីចរិយាដឹងខុសត្រូវទោះតែរូបជាជ្រូកប៉ុណ្ណោះស្រាប់តែវេលាថ្ងៃមួយជ្រូកនោះនិយាយទៅកាន់មាតាបិតាថាសូមឲ្យគិតគូររកប្រពន្ធឲ្យខ្លួនឪពុកម្ដាយឮហើយទាល់គំនិតសំងំដកដង្ហើមធំគ្រប់គ្នាហើយឆ្លើយថាអោកូនណៃឲ្យម្ដាយឪពុកទៅនិយាយស្ដីកូនអ្នកណាគេព្រមឲ្យបើកូនឯងមានសភាពជាសត្វដូច្នេះសពថ្ងៃឪពុកម្ដាយមានតែកូនឯងមួយជាទីអាណិតស្រឡាញ់ស្មើជីវិតឯសម្បត្តិឥតទាល់ក្រទេយើងមានឥតខ្វះតែត្រង់រឿងដែលកូនឲ្យឪពុកម្ដាយទៅរកស្ដីដណ្ដឹងកូនគេឪពុកម្ដាយទាល់គំនិតហើយត្រង់រឿងហ្នឹងមិនហ៊ានទៅនិយាយស្ដីកូនគេទេបើគេនិយាយថាមិនព្រមឲ្យវិញឯងគ្មានផ្លូវដោះសារទេឪពុកម្ដាយខ្មាស់គេណាស់បើកូនយកជ្រូកដូចគ្នានោះវាមិនអីទេជ្រូកនោះក៏ឆ្លើយថាប្រពន្ធស្រីជ្រូកខ្ញុំមិនយកទេយកតែប្រពន្ធស្រីជាមនុស្សបើរកមិនបានទេខ្ញុំសុំដើររកប្រពន្ធខ្លួនឯងហើយមិនយូរប៉ុន្មានស្រាប់តែជ្រូកនោះឥតប្រាប់អ្វីទៀតទេក៏ដើរទៅបាត់ពីផ្ទះកដុំពីប្តីប្រពន្ធស្វែងរកសពទីមិនឃើញសោះក៏កើតការក្រៀមក្រំអាណិតកូនចំណែកកូនជ្រូកនោះវិញមុននឹងធ្វើដំណើរចេញទៅក៏ឈរសម្រឹងអត់ទឹះក្នុងចិត្តថាបើគូភរិយាពីបុព្វេនៅទីណាសូមទេវតាជួយនាំចិត្តឲ្យខ្ញុំដើរត្រង់ទិសទីនោះចុះហើយក៏ដើរចេញទៅដំណើរក្នុងព្រៃជាដរាបអស់ជាច្រើនថ្ងៃទៅបានជួបយាយម្នាក់ដើរជីកដំឡូងតែម្នាក់ឯងក្នុងព្រៃស្ងាត់ជ្រូកឃើញហើយក៏ដើរចូលទៅចិត្តសួរថាលោកយាយដើររកអ្វីបានឬទេយាយឮជ្រូកចេះស្រដីកើតចិត្តសេចក្តីអាណិតរីករាយស្រឡាញ់ហើយគាត់ឆ្លើយថាយាយដើរជីកដំឡូងតែឥឡូវគ្មានទេជ្រូកសួរទៀតថាយាយនៅដល់ណាដែរតើលោកតាគាត់នៅទេហើយយាយមានកូនប៉ុន្មានអ្នកដែរយាយក៏ឆ្លើយប្រាប់ចៅជ្រូកថាចៅអើយយាយនៅទីឯណោះតានោះគាត់ស្លាប់យូរហើយយាយនៅមីម៉ាយជាមួយកូនស្រី2នាក់គ្មានកូនប្រុសទេឥឡូវកូនស្រីនេះពេញក្រមុំអស់ហើយជ្រូកលឺយាយប្រាប់
ថាមានកូនក្រមុំពីរនាក់នៅទំនេរដូច្នេះជ្រូកក៏តាំងនិយាយដំណើរខ្លួនឲ្យយាយស្ដាប់សពគ្រប់ហើយសុំទៅនៅជាមួយយាយផងចំណែកលោកយាយនៅក្នុងចិត្តថាជ្រូកនេះចេះនិយាយដឹងខុសត្រូវសពគ្រប់ចេះភាសាមនុស្សពីរោះល្អស្ដាប់ណាស់ហើយថាឪពុកម្ដាយវាជាសេដ្ឋីទៀតផងបើជ្រូកនេះវាស្រឡាញ់កូនអញហើយកូនអញវាព្រមនោះអញគួរតែផ្សំគុំវាហើយទើបគាត់ប្រាប់ជ្រូកនោះថាចៅឯងជួយរកជីកដំឡូងយាយបន្តិចទៅជ្រូកចូលព្រៃភ្លាមស្វែងរកដំឡូងមិនយូរប៉ុន្មានជ្រូកឈ្មោះដីបានមើមដំឡូងក៏ជាច្រើនគំនរយាយចេះតែតាមរើសដាក់កញ្ជើមានទាំងដំឡូងខ្មុងអក្សាតអក្សាដៃខ្លាដំឡូងទឹកនិងដំឡូងទៀនគ្រប់មុខយាយពេញចិត្តចៅជ្រូកឥតឧបមាព្រោះឆ្លាតប៉ិនប្រសពរកដំឡូងពេញកញ្ជើទាំងពីរជ្រូកបង្គាប់យាយឲ្យដាក់កញ្ជើដំឡូងលើខ្នងហើយដើរទៅតាមយាយលុះត្រាតែដល់ផ្ទះឯកូនក្រមុំទាំងពីរនាក់បានឃើញម្ដាយមកពីព្រៃក៏នាំគ្នាចេញទៅទទួលយាយក៏បង្ហាញឲ្យជ្រូកស្គាល់កូនទាំងពីររួចលើកញ្ជើដំឡូងដាក់ចុះពីលើខ្នងជ្រូកឯកូនទៅចិត្តម្ដាយក៏លួចខ្សឹបសួរថាជ្រូកនឹងមកពីណាចេះនិយាយផងម្ដាយក៏បានប្រាប់សពគ្រប់លុះនៅបន្តិចទៅកូនស្រីយាយនេះនឹងចៅជ្រូកក៏ដឹងចិត្តគ្នាស្និទ្ធស្នាលពេលដើរទៅរកដំឡូងក៏ទៅជាមួយគ្នាដែរយាយម្ដាយដឹងថាកូនគាត់នឹងចៅជ្រូកស្គាល់គ្នាជិតស្និទ្ធហើយក៏ផ្ដើមសួរចិត្តកូនសួរទៅនាងបងនាងបងក៏ប្រកែកលុះសួរទៅនាងប្អូននាងប្អូនក៏ឆ្លើយថាស្រេចតែម៉ែម៉ែឲ្យខ្ញុំទៅនៅណាខ្ញុំក៏ទៅតាមដែរយាយបានដឹងពាក្យនេះត្រេកអរណាស់ហើយក៏ឲ្យដំណឹងនេះទៅចៅជ្រូកដឹងពីរឿងនេះជ្រូកត្រេកអរពន់ពេកហើយក៏រួមសំគំកូនពៅឲ្យទៅជាគូជាមួយចៅជ្រូកតាមប្រពៃណីស្រុកសពគ្រប់ហើយក៏ចាត់ចែងឲ្យបានលំនៅស្ថានឲ្យកូននៅដោយខ្លួនជាដរាបទៅបានប្រមាណជាកន្លះខែនៅស្រុកនិគមនោះមានលេចឮថាមានពួកភ្លេងរបាំនិងមុខលេងនៅចិត្តនោះអ្នកភូមិចិត្តខាងទាំងក្មេងទាំងចាស់ក៏ស្រោបស្រាលនាំគ្នាស្រស់ស្រូបបាយពេលប្រលប់រួចនាំគ្នាទៅមើលជាច្រើនឈូឆរនាងពៅប្រពន្ធចៅជ្រូកក៏ចង់ទៅមើលនឹងគេដែរក៏បបួលចៅជ្រូកជាប្តីឲ្យទៅផងតែចៅជ្រូកនិយាយថាឲ្យប្អូនឯងទៅមើលចុះបងនៅចាំផ្ទះនាងបានអនុញ្ញាតពីស្វាមីហើយក៏ទៅជាមួយនឹងគេឯចៅជ្រូកនោះវិញដឹងថាភរិយានាងចេញទៅឆ្ងាយហើយក៏ទំលាយស្រោមចេញទៅមើលដែរហើយស្រូតរូតឲ្យលឿនទៅដល់ទីនោះមុននាងពៅដល់ហើយក៏ចូលទៅលេងភ្លេងជាមួយនឹងគេចៅជ្រូកចេះបត់បែបភ្លេងគ្រប់យ៉ាងស្ទាត់ជំនាញដូចគេនោះដែរលុះដល់ពេញហើយដឹងថាពួកអ្នកស្រុកនិងនាងពៅត្រឡប់ទៅផ្ទះវិញក៏ឈប់ភ្លាមហើយប្រញាប់ភៀសខ្លួនរួចដំណើរទៅដល់ផ្ទះចៅជ្រូកចាប់សួរទៅភរិយាថាអូនទៅមើលរបាំគេនោះល្អមើលឬទេ
គេលេងដូចម្ដេចខ្លះនាងពៅក៏រាយរាប់ប្រាប់សពគ្រប់ហើយនាងប្រាប់ថាមានអ្នកភ្លេងម្នាក់រូបរាងស្អាតល្អណាស់ច្រៀងក៏ពីរោះហើយចេះរាំក្បាច់ក៏សមអ្នកមើលគេចាប់ចិត្តលើបុរសនោះគ្រប់គ្នាជ្រុកសួរបញ្ជាក់ថាអ្នកនោះស្លៀកសំពត់ខៀវពាក់អាវក្រហមមែនទេប្រពន្ធឆ្លើយថានឹងហើយហេតុម៉េចបានជាបងដឹងឬទៅមើលនឹងគេដែរឬចៅជ្រូកក៏នៅស្ងៀមមិនចេញស្ដីតាមពិតចៅជ្រូកនិងនាងពៅស្រឡាញ់គ្នាស្មោះស្ម័គ្រត្រឹមតែសម្ដីតែប៉ុណ្ណោះឯខ្លួនប្រាណពុំដាលបានប៉ះគ្នាឡើយលុះដល់ល្ងាចមួយទៀតអ្នកស្រុកអើលូអទៅមើលភ្លេងរបាំនោះទៀតនាងភរិយាចៅជ្រូកក៏សុំប្ដីទៅមើលទៀតចៅជ្រូកអនុញ្ញាតឥតមានថាអ្វីឡើយរួចក្រោយមកខ្លួនឯងក៏លួចចេញពីស្រោមហើយទៅចូលរួមក្នុងវង់របាំនោះដូចកាលមុនទៀតកាលណាដល់ពេលគេឈប់ភ្លាមចៅជ្រូកនីម្នាចូលស្រោមខ្លួនវិញឲ្យតន់មុនប្រពន្ធមកដល់ផ្ទះលុះប្រពន្ធមកដល់ក៏សួរប្រពន្ធទៀតថាម៉េចអូនមើលល្ងាចនេះល្អមើលទៀតទេនាងភរិយាក៏តបថាថ្ងៃនេះល្អប្លែកពីមុនទៅទៀតចៅជ្រូកសើចរួចតបបែបដូចធ្វើប្រងើយទៅវិញថាអ្នកដែលលេងល្អជាងគេនោះគឺបុរសស្លៀកសំពត់ខៀវពាក់អាវសមែនទេនាងនោះឆ្ងល់ណាស់ក៏សួរទៅប្ដីចុះម៉េចក៏បងឯងដឹងខ្ញុំឆ្ងល់ណាស់ពេលល្ងាចថ្ងៃទី3នាងពៅសុំស្វាមីទៅមើលទៀតស្វាមីក៏អនុញ្ញាតដូចពីយប់មុនក្រោយដែលដឹងថាប្រពន្ធទៅផុតហើយចៅជ្រូកក៏ប្រញាប់ចេញពីស្រោមប្រុងនឹងទៅលេងភ្លេងជាមួយគេទៀតចំណែកនាងភរិយានាងមិនទៅរហូតនោះទេព្រោះនៅសង្ស័យចំពោះប្តីនេះណាស់នាងទៅបានតែបន្តិចក៏វិលមកលបចាំមើលប្តីស្រាប់តែឃើញប្តីចេញពីស្រោមហើយមានរូបឆោមល្អប្រំប្រៃគឺបុរសលេងរបាំដែលនាងសរសើរថាល្អនោះនាងក៏ស្ទុះប្រញាប់ទៅចាប់ឃាត់ប្តីមិនឲ្យចូលទៅក្នុងស្រោមវិញឡើយហើយនាងអង្វរប្តីកុំឲ្យចូលទៅក្នុងស្រោមវិញប្តីក៏ព្រមតាមពាក្យអង្វររបស់ភរិយាតែសូមឲ្យនាងនោះរក្សាស្រោមនោះទុកឲ្យស្រួលបួលនាងពៅក៏យកស្រោមនោះទុកដាក់នៅកន្លែងសំរម្យតាមបង្គាប់ប្តីហើយក៏នៅសុខសាន្តជាមួយគ្នារហូតរៀងមកពេលមួយនៅប្រទេសនោះឥតមានស្ដេចពួកសេនាសាវកាមាត្រក៏នាំគ្នាធ្វើពិធីផ្សងរកអ្នកមានបុណ្យដើម្បីឡើងគ្រងរាជ្យតែពេលនោះរឿងអស្ចារ្យរបស់ចៅជ្រូកឮរន្ទឺសុសសាយទៅគ្រប់ទិសទីពួកសេវកាមាត្រក៏បានអញ្ជើញបុរសអស្ចារ្យនេះឲ្យឡើងគ្រងរាជ្យគ្រប់គ្រងប្រទេសតទៅលុះបានឡើងគ្រងរាជ្យហើយប្រមាណជាកន្លះខែព្រះចៅឡើងគ្រងរាជ្យថ្មីនេះនាំមហេសីទៅរកផ្ទះកដុំពីជាឪពុកម្ដាយកដុំពីក៏រំភើបស្លុតក្នុងចិត្តហើយតាំងរៀបចំកន្លែងទទួលព្រះរាជាស្ដេចសួរអំពីដំណើរដើមមានកូនប្រុសស្រីប៉ុន្មានអ្នកសេដ្ឋីក្រាបទូលថាខ្ញុំព្រះអង្គមានតែកូនប្រុសមួយនាក់ហើយជាសត្វជ្រូកផងតែចេះនិយាយភាសាមនុស្សច្បាស់ណាស់ពេលមួយកូននោះទាររោគដណ្ដឹងប្រពន្ធលោកខ្ញុំព្រះអង្គប្រាប់ថារោគមិនបាន
កូននោះក៏ស្រាប់តែដើរបាត់ពីផ្ទះរហូតមិនដឹងជាទៅទីណាមកណាយូរមកហើយស្ដេចជ្រាបព័ត៌មាននេះហើយក៏ត្រាស់អំពីរឿងពិតឲ្យកដុំពីដឹងសពគ្រប់កដុំពីត្រេកអរណាស់ក៏នាំគ្នាឲ្យព្រះរាជាព្រះរាជាក៏ត្រាស់បញ្ជាឲ្យកដុំពីនាំភរិយាស្វាមីទៅរស់នៅឯរាជវាំងដែរឯយាយចាស់ជាម្ដាយនឹងពើវិញក៏ព្រះអង្គអនុញ្ញាតឲ្យមករស់នៅក្នុងរាជវាំងដែរពិតមែនតែព្រះអង្គមានរូបកាយជាមនុស្សពេញបរិបូរប៉ុន្តែទ្រង់ក៏នៅតែនឹកសណ្ដោះដល់សត្វជ្រូកព្រោះតែពីពេលមុនមកធ្លាប់រស់នៅជាសត្វនេះក៏ព្រះអង្គត្រាស់បញ្ជាឲ្យក្រុមហោរាយកនាមសត្វជ្រូកទៅដាក់ឈ្មោះឆ្នាំ1ជាឆ្នាំទី12ដើម្បីឲ្យសម្គាល់ថាឆ្នាំកុលនោះជានាមសត្វជ្រូកនេះជារឿងព្រេងជ្រូកបានឡើងជាឈ្មោះឆ្នាំរឿងជ្រូកបានជាឈ្មោះឆ្នាំកុលចប់ត្រឹមតែប៉ុណ្ណេះឯង។